សួស្តីអ្នកទាំងអស់គ្នាវីដេអូមួយនេះខ្ញុំមកចែករំលែកអំពីចំណេះដឹងខ្លះៗដែលខ្ញុំតែតានិវត្តនៅក្នុងវិស័យ MMO ជាពិសេសធ្វើជាមួយក្នុង Facebook Add-on Real ដោយសារតែមានបងប្អូនយើងជាច្រើនគឺគាត់ comment ក៏ដូចជា chat តែខ្ញុំចែករំលែកអំពី ក៏លើដែលខ្ញុំធ្វើងាយនឹងទទួលបាននៅเพจ InVibe ណាតែបញ្ជាក់រួចឲ្យតែខ្ញុំចែករំលែកវាជាកលលឹះផ្ទាល់របស់ខ្ញុំទេអញ្ចឹងបើសិនបានមានចំណិតខ្វះខាតក៏ឆ្កងអីខ្ញុំសូមមេត្តាអធិស្ឋានទុកជាមុនណាចំណុចទី1គឺតកតងជាមួយនឹង account Facebook របស់យើងយកមកបង្កើតเพจយកមកកាន់เพจអញ្ចឹងសម្រាប់ account Facebook របស់យើងទៅប្រកាសថាវាទទួលបានជាមួយនឹង primary location នៅក្នុងប្រទេសដែល Facebook បើកហើយយើងរអលុយជាពិសេសជាមួយនឹង add on re ឬក៏ in stream ad ឲ្យជាដើមហ្នឹងហើយជាទូទៅគឺគ្នាយើងតែងតែធ្វើជាមួយនឹង Facebook account ដែលមាន primary នៅអាមេរិកក៏ដូចជានៅថៃម្ដងសម្រាប់ខ្ញុំគឺខ្ញុំធ្វើ account យក primary នៅសហរដ្ឋអាមេរិក អញ្ចឹងបច្ច័យចំណុចទី1គឺតាក់ទងជាមួយនឹង account Facebook របស់យើងយកមកធ្វើជា admin នឹងត្រូវមាន primary location ស្ថិតនៅក្នុងប្រទេសដែល Facebook វា support បើកឲ្យយើងធ្វើការ monetize page របស់យើងបានបន្តមកទៀតយើងអាចយក account នោះយកមកបង្កើត page ឬក៏យកមកកាន់ Uh, page facebook របស់យើងបានតែដោយសារតែយើងបានច្បាស់ត定ជាមួយនឹង primary location របស់ admin របស់យើងចូលមកកានចំណុចទី2រួចពិនិត្យទៅលើ page របស់យើងថាតើវាទទួលនៅ primary location ពី account admin របស់យើងហើយឬនៅអញ្ចឹងជាទូទៅទៅបី account របស់យើងមាន primary ក៏ដែរពេលដែលយើងបើក ជាមួយនឹងเพจថ្មីតំបងគឺវាអត់ຕອນ load ជាមួយនឹង eligible country ទេទោះតែយើងផុសវាក្នុងរយៈពេលមួយអាទិត្យឬក៏ពីរអាទិត្យអីចឹងណាក្នុងករណីមួយទៀតគឺយើងមានเพจចាស់ដែលเพจយើងយក admin ខ្មែរពីមុនបង្កើតហើយបន្តមកយើងយកមកផ្លាស់ប្ដូរជាមួយនឹង admin ដែលមាន primary location របស់ Facebook bug ហើយ support ហ្នឹងអញ្ចឹងជីវទោះទៅក៏វាអត់ຕອນ load មកភ្លាមដែរហើយពេលខ្លះគឺវាអត់ចាប់ជាមួយនឹង country របស់ admin បរទេសយើងទៀតដោយเพจមួយនេះ ເພິ່ນນີ້ຄືເພຈຈ້າແລະຍົກມາເດົາແອັດມິນນະພន្តែເດົາປະ hại ຊິ5 6ខែວິ ên ເດົາតែອອດລອດຊັບພອດຄອນຕຣີទៀតຈັ່ງຈຸດນີ້ນັ້ນអ្នកອາຖະນີ້ຖືປະກາດថាເພຈຂອງເຈົ້າຄືວິ ên ບານຊັບພອດជាមួយនឹង eligible country ຈົ່ງມາກັນຈຸດທີ3ຄືແຕກຕອງជាមួយនឹងການຕວດປະເດັນទៅເຫຼືອຄຸນນະພາບເພຈຂອງເຈົ້າຈັ່ງການຕວດປະເດັນទៅເຫຼືອຄຸນນະພາບເພຈຂອງເຈົ້າຄືຊິເລື່ອງຫນຶ່ງແລະສໍາຄັນພິພູດວ່າເຈົ້າອາດແຈ້ງតែພໍພໍຈາແດ່ເຈົ້າອາດ ម াইন នឹងហើយយើងចូលទៅកាន់ការត្រួតពិនិត្យផេកគុណភាពគឺផេកនេះគឺជាប់ជាប់ច្រើនមែនតើយើងអដឹងថាមូលហេតុមកពី Facebook error ឬក៏មកពី admin របស់យើងមិនល្អឬក៏តកតងជាមួយនឹងការបង្កើតផេកយើងដាក់ឈ្មោះដែលវាអត់ត្រូវស្ដង់ដារ Facebook វាកំណត់តែផេកនេះខ្ញុំគ្រាន់តែបង្កើតឧទាហរណ៍ឲ្យអ្នកនរគ្នាអញ្ចឹងខ្ញុំដាក់ឈ្មោះ page 1ហើយដល់ពេលខ្ញុំបង្កើតហើយគឺវា load ជាមួយនឹងបញ្ហា3នេះនៅខាង Chrome របស់ Violent នឹង អញ្ចឹងជាទូទៅនៅពេលដែលខ្ញុំបកកើតផេកគឺខ្ញុំដាក់ឈ្មោះមួយដែលវាមានន័យចំពោះផេកដែលខ្ញុំបកកើតហើយហើយវាជាប់ជាមួយនឹង violence ជាពិសេស monetization policy violence ហ្នឹងគឺខ្ញុំអត់ស្ូវខ្វល់ទេគឺខ្ញុំលុបផេកហ្នឹងចោលហើយហើយ admin ហ្នឹងប្រហែលជាខ្ញុំអត់ព្រើទៀតដោយសារតែវាអាចបញ្ហាមកពី facebook account របស់យើងអញ្ចឹងណាប៉ុន្តែហ្នឹងខ្ញុំក៏អត់មានអំណាចអំណាងអីបុតប្រកាសដែរគ្រាន់តែពេលខ្លះខ្ញុំខ្ជិល research បន្ថែមអញ្ចឹងឲ្យតែជួប violence ខ្លាំង បែបនេះគឺខ្ជិលធ្វើបន្តទៀតណាគឺលុបเพจនឹងចោលហើយហើយយក admin ផ្សេងដែលយើងបង្កើតទៅវាអត់មានបញ្ហាច្រើនយកមកបង្កើតเพจអញ្ចឹងចំណុចសំខាន់តក្កតងជាមួយនឹងគុណភាពเพจគឺដល់ពេលដែលយើងឆែកទៅតក្កតងជាមួយនឹង policy issue គឺវាស្អាតបែបនេះណាគឺវាអត់មាន load alert អីទេអាហ្នឹងគឺយើងអាចបន្តធ្វើជាមួយនឹងเพจហ្នឹងបើសិនបើវាជាប់ violent churn ទៅខ្លាំងបាច់ខ្វល់ទេបង្កើតเพจថ្មីទៅបើសិនបើเพจ នឹងវាអត់សមមាន follower ច្រើនយើងមិនបាច់ទាំងគួយដោះអង្គួយអីញេញ៉ៃច្រើនចឹងណាដោយ page មួយនេះខ្ញុំបង្ហាញអ្នកនរគ្នា page នេះគឺខ្ញុំបង្កើតដំបូងអត់មានបញ្ហាអីទេហើយខ្ញុំ post content មួយចំនួនចូលបន្ទាប់មកខ្ញុំឆែកទៅលើតកតងជាមួយនឹង country support វាអត់លោទៀត page នេះដូចជារៀងយូរដែរហើយតកតងជាមួយនឹងគុណភាព page គឺវាដាក់ថា not recommend នេះតកតងជាមួយ content ដែលយើង post ហ្នឹងវាអាចជាប់ violence ជាប់អីចឹងណា អញ្ចឹងខ្ញុំអត់ស្ូវខ្វល់ខ្វល់ច្រើនទេបើមិនជាជាប់អញ្ចឹងខ្ជិលដោះណាគឺលុបចោលហើយពីព្រោះរបស់ថាเพจនេះเพจថ្មីដែរហើយ content យើងផុសទៅក៏មិនស្ូវជារីកអីខ្លាំងអញ្ចឹងណាអញ្ចឹងយើងដាស់ដែរបើ content យើងផុសអត់រីកហើយហើយเพจនឹងជាប់ not recommend ជាប់ violence អីញញៃច្រើនសម្រាប់ខ្ញុំខ្ញុំអត់ខ្វល់ទេគឺខ្ញុំលុបเพจនឹងចោលហើយកុំឲ្យវាប៉ះពាល់ជាមួយនឹង admin account របស់ខ្ញុំអញ្ចឹងណាទុក comment ចំញ៉ឹង ដាក់ចេញ comment ខាតដែរចឹងលុបចេញទៅហើយមិនបាច់ទៅសួររកដំណោះស្រាយទេបើមិនប៉ះយើងទូចទូចដល់ឡើងដល់ផេកយើងមាន follower ច្រើនហ្នឹងទៅយើងចង់ដោះវាអាហ្នឹងយើងចេះតែរកវិធីដោះចឹងណាប៉ុន្តែជាទោះទៅក៏ដោះហើយក៏វាងាយក្រោយវាអាចជាប់ទៀតដែរដោយសារ content ហ្នឹងគឺវាជាប់ violence ផ្សេងផ្សេងខ្ញុំមកកាន channel ទី4តាក់តងជាមួយនឹងអាយុរបស់ផេកចឹងអ្នកនរគ្នាធ្វើបកកាត់ថាផេករបស់យើង អរមានអាយុមួយខែឡើងលើមួយខែឡើងលើគឺមានន័យថាយើងអត់ជាប់ជាមួយនឹងអលបតែ Facebook បញ្ជាក់ថាเพจរបស់យើងអត់ត້ອງគបអាយុចឹងណាអញ្ចឹងពេលតែเพจរបស់យើងមួយខែឡើងលើហើយเพจរបស់យើងអត់មានជាប់ជាមួយ Violent អីទេយើងអាចឆែកបានតាក់ទងជាមួយនឹង Page Recommendation នេះហើយ Page Data គឺវានឹងចេញបែបនេះ ពេលដែលវាចេញបែបហ្នឹងមានន័យថាផេករបស់យើងគប់អាយុហើយហើយយើងអត់មានជាប់ជាមួយនឹងបញ្ហា content របស់យើងអីទេអញ្ចឹងយើងអាចមានឱកាសក្នុងការទទួលបាននៅ invite ពេលដែលផេកយើងអត់គប់អាយុគឺវា load បែបនេះគឺ load វា load បលលឿងនេះបច្ច័កប្រៀបយើងថាផេកហ្នឹងគឺវាអត់ទាន់គប់មួយខែទេពេលដែលវាគប់មួយខែហើយអត់មានជាប់អីគឺវានឹងបាត់ message នឹងទៅវិញអីអញ្ចឹងនេះគឺជាចំណុចអឺ ទី4តက်តងជាមួយនឹងអាយុរបស់เพจរបស់យើងដែរនេះដូចเพจនេះនេះគឺយើងគ្រប់អាយុហើយយើងអត់មានបញ្ហាតက်តងជាមួយនឹង content violence ទេគឺយើងលូតបែបហ្នឹងអូខេចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេអរគុណបាយបាយ